finally នៅទាំងអស់គ្នាសាកលវិទ្យាល័យភូមិភ្នំពេញសាលាល្បីតាំងពីចំនួនសង្គមនិយមទទួលទិញពាក្យជាផ្លូវការហើយអ្នកនរគ្នាត្រៀមខ្លួនទិញពាក្យហើយនៅបងប្អូនបានដូចឆ្នាំ2026ទិញពីណាទៅណាទៅទិញទៅណាហើយគេត្រូវការឯកសារគេខ្លះគេត្រូវការបាក់ដុសបាត់បងគេត្រូវការ IL អត់បងគេត្រូវការរូបថតយើងមិនខ្លះហើយខ្ញុំគួរដាក់ពីណាទៅណាទៅបើខ្ញុំនៅខាងខ្ញុំគួរធ្វើមិនទៅមានអារម្មណ៍ថាអូយវល់មែនតើអ្នកគ្នាថាកុំឲ្យអ្នកគ្នាឡានមកដល់ភ្នំពេញឯងផ្លេចម៉ែផ្លេចយកឯកសារនេះមកចលេអ្នកគ្នាភូមិមិននៅក្នុងលបងជាមួយគ្នាមិនបើតាគេបាញ់ចាជា3មួយគឺ RUPP ទី2គឺ IISPP ទី3គឺ IFL អ្នកគ្នាអញ្ចឹងចំពោះ3ហ្នឹងគឺខុសគ្នាអ្នកគ្នាអត់ដូចគ្នាទេអញ្ចឹងចំពោះខាង RUPP គឺគេមានជំនាញច្រើនខ្លាំងមកអ្នកគ្នាមានខ្មែរមានកណិតមានរុកគីមីជីវៈផ្សេងនឹងអ្នកគ្នាចំពោះ ISPP គឺគេមានខាងសេដ្ឋកិច្ចគឺគេមានខាង International Relation មួយក៏ IR ហ្នឹងមួយវិញទៀតហ្នឹងគឺសាលា IFL ចំពោះសាលា IFL គឺគេមានភាសាច្រើនមែនតើភាសាអង់គ្លេសភាសាចិនជប៉ុនបារាំងចិនជាដើមអញ្ចឹងទៅអ្នកនរគ្នាពាក្យទិញចូលប្រឡងគឺអស់ 5000 អ្នកនរគ្នាអញ្ចឹងឯកសារដែលគេត្រូវការខ្លាំងបំផុតហ្នឹងគឺពីសុំចូលឈ្មោះនិងជីវប្រវត្តិសង្ខេបហើយមួយវិញទៀតហ្នឹងគឺរូបថត4ក៏នឹង6ជាប់នៅក្នុងហ្នឹង3ស្លឹកហើយនៅខាងក្រៅអ្នកគ្នាត្រូវបិទអាលើពេញពាក្យហ្នឹងគឺ2ស្លឹកទៀតអញ្ចឹងវាចូលច្រើនស្លឹកដែរអ្នកគ្នាព្រីនតែច្រើនកាន់តែល្អមួយវិញទៀតហ្នឹងគឺសញ្ញាបត្របាក់ដុបអ្នកគ្នាសញ្ញាបត្របាក់ដុបអ្នកគ្នាត្រូវព្រីនចេញមកក្រៅអញ្ចឹងអ្នកគ្នាកុំភ័យចំពោះបងប្អូនទី12តើតាបងប្អូនទទួលបានលទ្ធផលសិនបានអ្នកគ្នាអាចទៅដាក់ពាក្យនៅសាលាសាកលវិទ្យាល័យភូមិន្ទបានតើថ្ងៃចុះឈ្មោះក៏ដូចជាការយកពាក្យទៅដាក់ហ្នឹង deadline គេថ្ងៃណាអ្នកទាំងអស់គ្នាហើយចាប់ផ្ដើមពីថ្ងៃណាដល់ថ្ងៃណាអញ្ចឹងចំពោះការបើកចាប់ទទួលពាក្យហ្នឹងគឺចាប់ពីថ្ងៃទី17សីហារហូតដល់នៅថ្ងៃទី30ខែកញ្ញាឆ្នាំ2026អ្នកទាំងអស់គ្នា UPP គឺគេប្រឡងថ្ងៃទី19ដល់ថ្ងៃទី20ខែតុលាឆ្នាំ2026ហ្នឹងទៀតគឺគេប្រឡងថ្ងៃទី22ដល់ថ្ងៃទី23ខែតុលាឆ្នាំ2026នៅថ្ងៃទី24ខែតុលាឆ្នាំ2026អ្នកទាំងអស់គ្នាហើយចំពោះប្រឡងយើងទៅប្រឡងនៅសាកលវិទ្យាល័យភូមិផ្ទាល់នឹងហ្មងមុនពេលប្រឡងគេនឹងបិទឈ្មោះទៅតាម department នីមួយៗក៏ដូចជាមុខជំនាញនីមួយៗដែលអ្នកគ្នាទៅប្រឡងហើយអញ្ចឹងខ្ញុំ recommend ដល់អ្នកទាំងអស់គ្នាទៅមើលថ្នាក់ទៅមើលសាលាហើយពេលដល់ថ្ងៃប្រឡងយើងអត់ដឹងទៅប្រឡងណាអញ្ចឹងណាហើយមួយវិញទៀតគឺតកតងទៅនឹងលទ្ធផលចូលរៀនគឺយើងគេប្រកាសលទ្ធផលនៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2026ហើយចំពោះអ្នកដែលជាប់យើងអាចទៅបង់ថ្លៃចុះឈ្មោះចូលរៀននៅថ្ងៃទី7រហូតដល់ថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2026ហ្នឹងចូលរៀនយើងចូលរៀននៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2026អញ្ចឹងបើសិនអ្នកគ្នាមានចម្ងល់អីអ្នកគ្នាក៏អាច comment down below បានដែរខ្ញុំនឹងព្យាយាមឆ្លើយហើយមួយវិញទៀតបើសិនអ្នកគ្នាគិតថាអ្នកគ្នាចូលចិត្តវីដេអូខ្ញុំកុំភ្លេចជួយ like និង follow ខ្ញុំផងហើយមួយវិញទៀតបើសិនអ្នកគ្នាចូលចិត្តចង់ឲ្យមិត្តភក្តិអ្នកគ្នាដឹងពីព័ត៌មានបន្ថែមតទៅនឹង UPP អាចចង់អានច្រើនអ្នកគ្នាអាច share វីដេអូនេះទៅកាន់ពួកគាត់បានអញ្ចឹង see you អ្នកគ្នានៅភ្នំពេញសាលា UPP អូខេ bye bye